ជំរាបសួរនាងខ្ញុំអន្តរឡាគឺជាគ្រូបង្រៀននៅវិទ្យាសាស្ត្រជាតិភូមិបច្ចេកទេសអង្គរដែលមានទីតាំងស្ថិតនៅក្នុងខេត្តសៀមរាបថ្ងៃនេះនាងខ្ញុំមានមេរៀនខ្លីមួយទាក់ទងជាមួយនឹងការកណនាផ្ទៃកន្លាក្រាលការ៉ូចានៅក្នុងមេរៀននឹងដែរគឺខ្ញុំមានគោលបំណងពីរប៉ុន្តែមុននឹងចូលគោលបំណងខ្ញុំសូមបកស្រាយពីមាតិកានៃមេរៀននឹងសិនមេរៀនរបស់ខ្ញុំមាន4មាតិកាមាន4គឺទី1គោលដៅនៃមេរៀនទី2សេចក្តីផ្ដើមទី3តម្រូវការប្រើប្រាស់ហើយនឹងលំហាត់ចុងក្រោយគឺយើងមានលំហាត់ឧទាហរណ៍មួយទាក់ទងជាមួយនឹងការគណនាកាឡាផ្ទៃបន្ទប់ក៏ដូចជាចំនួនសន្លឹកការ៉ូដែលយើងត្រូវរៀបនៅក្នុងកាឡាផ្ទៃមួយនឹងចាអញ្ចឹងនេះគឺជារូបភាពដែលបង្ហាញអំពីកាឡាផ្ទៃនៅក្នុងបន្ទប់មួយអញ្ចឹងយើងចូលគោលដៅមេរៀនតែម្ដងអញ្ចឹងក្រោយពីសិក្សាមេរៀននេះចប់សិក្ខាកាមនឹងមានសមត្ថភាព2គឺទី1គឺគណនាចំនួនកាឡាផ្ទៃបន្ទប់ទី2គឺគណនាបរិមាណការ៉ូដែលត្រូវការនៅក្នុងបន្ទប់មួយនឹងអញ្ចឹងសេចក្តីផ្ដើមនៅក្នុងមេរៀនហ្នឹងគឺខ្ញុំសូមនិយាយអំពីនិយមន័យរបស់ការ៉ូការ៉ូគឺជាសម្ភារៈមួយដ៏សំខាន់នៃអគារដែលវាមានតួនាទីជួយឲ្យអគារមានសោភ័ណភាពស្រស់ស្អាតជួយកាត់បន្ថយកម្ដៅនៅក្នុងអគារនិងមានភាពតាក់ទាញគួរជាទីរស់នៅរបស់មនុស្សដែលប្រាថ្នាចង់បាននូវភាពស្រស់ស្អាតទំនើបទាន់សម័យទៅនឹងបច្ចេកវិទ្យាទំនើបនាពេលបច្ចុប្បន្នចាអញ្ចឹងយើងដឹងយើងស្គាល់ទាំងអស់គ្នាហើយថាការ៉ូហ្នឹងវាមានសារៈសំខាន់នៃគេខ្លះហើយមានមនុស្សតិចដែលអត់ស្គាល់ការ៉ូហ្នឹងការ៉ូប្រើប្រាស់តាមតម្រូវការមានដូចជាការ៉ូដែលយើងក្រាលក្នុងបន្ទប់ទឹកការ៉ូបិទអញ្ចាំងការ៉ូក្រាលអាងទឹកនិងការ៉ូក្រាលផ្លូវដើរជាដើមអញ្ចឹងនៅក្នុងហ្នឹងគឺនៅចរាយើងក៏មានការក្រាលការ៉ូដែរអញ្ចឹងមុននឹងយើងក្រាលការ៉ូនៅក្នុងផ្ទៃទាំងអស់ហ្នឹងគឺយើងត្រូវដឹងថានៅក្នុងផ្ទៃហ្នឹងវាមានកាឡាផ្ទៃប្រមាណទើបយើងអាចគណនារកចំនួនស្លឹកដែលយើងត្រូវការរៀបនៅក្នុងបន្ទប់មួយហ្នឹងហើយចំពោះការរៀបការ៉ូហ្នឹងគឺតាមប្រភេទនីមួយៗគឺយើងជ្រើសរើសប្រភេទខុសៗគ្នាអញ្ចឹងយើងមកស្គាល់អំពីទំហំរបស់ការ៉ូអញ្ចឹងការ៉ូមានច្រើនទំហំវាមាន8តឹកកូន8តឹកមាន6មាន5មាន4មាន3មាន6កូន13ក៏មាន4និង4 8ក៏មានប៉ុន្តែកម្រាស់របស់វាគឺ10មីលីម៉ែត្រដូចគ្នាការ៉ូដែលខ្ញុំយកមកបង្ហាញនេះគឺជាការ៉ូសេរ៉ាមិចមិនមែនជាការ៉ូប្រភេទផ្សេងទេហើយរូបភាពនេះគឺចង់បង្ហាញអំពីការដាក់តាំងលក់នៅតាមដេប៉ូលក់សម្ភារៈសំណង់អញ្ចឹងយើងមើលឃើញហើយថានៅក្នុងហ្នឹងគឺមានច្រើនទំហំច្រើនបែបដែលយើងអាចជ្រើសរើសទៅតាមតម្រូវការរបស់យើងដោយការសេចក្តីផ្ដើមមេរៀនរបស់យើងគឺការ៉ូវាមានភាពទាន់សម័យនិងតាក់ទាញអញ្ចឹងបើសិនជាយើងចង់ឲ្យបានបន្ទប់របស់យើងមានភាពស្រស់ស្អាតក៏យើងត្រូវមើលលើកាឡារបស់ការ៉ូក៏ដូចជាសោភ័ណភាពពណ៌របស់ការ៉ូនឹងដែរអញ្ចឹងចំពោះការជ្រើសរើសគឺយើងអាចជ្រើសរើសតាមចំណង់ចំណូលចិត្តរបស់យើងគឺនៅតាមដេប៉ូចែកចាយផ្សេងគឺគេមានលក្ខណៈការ៉ូបន្ទប់ទឹកការ៉ូផ្លូវដើរក៏ដូចជាការ៉ូនៅអាងហាលទឹកអីហ្នឹងគឺមានប្រភេទខុសៗគ្នាយើងចូលឧទាហរណ៍តែម្ដងតាក់ទងជាមួយនឹងការរកផ្ទៃកាឡារបស់បន្ទប់ក៏ដូចជាចំនួនសន្លឹកដែលយើងត្រូវការអញ្ចឹងនៅក្នុងឧទាហរណ៍នេះគឺគេត្រូវការរៀបការ៉ូបន្ទប់មួយដែលមានទទឹងប្រវែង3ម៉ែត្របណ្ដោយ5ម៉ែត្រដោយប្រើការ៉ូទំហំ4តឹក400មីលីម៉ែត្រគុណនឹង400មីលីម៉ែត្រតើគេត្រូវការការ៉ូប៉ុន្មានសន្លឹកចាអញ្ចឹងនៅក្នុងឧទាហរណ៍ហ្នឹងគឺគេត្រូវការការ៉ូប៉ុន្មានសន្លឹកនៅក្នុងបន្ទប់ប្រវែងទទឹងវាគឺ3ម៉ែត្រនិងបណ្ដោយ5ម៉ែត្រហ្នឹងចាអញ្ចឹងមុននឹងយើងចូលរកការ៉ូចំនួនការ៉ូដែលយើងត្រូវការគឺយើងត្រូវដឹងសិនថាក្នុងបន្ទប់ប្រវែងប៉ុណ្ណឹងទទឹងប៉ុណ្ណឹងបណ្ដោយប៉ុណ្ណឹងវាមានផ្ទៃកាឡាវាប្រហែលការ៉េចាអញ្ចឹងយើងចូលមើលរូបភាពតែម្ដងគណនាផ្ទៃកាឡាសរុបអញ្ចឹងនៅក្នុងនេះដែរគឺជាប្រភេទបន្ទប់ទំហំដែលងាយស្រួលបំផុតគឺយើងមានបណ្ដោយយើង5ម៉ែត្រនិងទទឹងយើង3ម៉ែត្រចាអញ្ចឹងយើងគ្រាន់តែយកបណ្ដោយកូននឹងទទឹងគឺយើងឃើញហើយបន្ទប់របស់យើងមានផ្ទៃ15ការ៉េអញ្ចឹងការ៉ូរបស់យើងគឺ400មីលីម៉ែត្រនិង400មីលីម៉ែត្រអញ្ចឹងដោយសារតែផ្ទៃបន្ទប់របស់យើងគឺជាម៉ែត្រការ៉េຂະຫນាតជាម៉ែត្រការ៉េចំណែកឯការ៉ូរបស់យើងមានຂະຫນាតជាមីលីម៉ែត្រអញ្ចឹងធ្វើម៉េចដើម្បីយើងងាយស្រួលគណនាគឺយើងត្រូវបំបែកຂະຫນាត
ក្រោ400 មីលីម៉ែត្រនឹងសិនចាអញ្ចឹងយើងមើលកន្លែងបំណក់ស្រាយចុងក្រោយការកណនីចុងក្រោយអញ្ចឹងកណនីចំនួនក្រោដែលត្រូវការក្នុងផ្ទៃ15ម៉ែត្រការ៉េយើងកណនីខាងមុខមិញគឺឃើញហើយអញ្ចឹងដើម្បីយើងរកចំនួនក្រោដែលត្រូវការនៅក្នុងបន្ទប់ហ្នឹងគឺយើងត្រូវធ្វើម៉េចគឺយើងត្រូវយកក្រាផ្ទៃសរុបចាយជាមួយនឹងក្រាផ្ទៃរបស់ក្រោក្នុងមួយសន្លឹកអញ្ចឹងយើងធ្វើម៉េចគឺយើងត្រូវយកទំហំក្រោ400មីលីម៉ែត្រគឺយើងត្រូវបំបែកទៅជាខ្នាតម៉ែត្រអញ្ចឹង400មីលីម៉ែត្រវាស្មើនឹង 0.4 ម៉ែត្រអញ្ចឹងយើងយកដោយសារក្រោរបស់យើងគឺ400មីលីម៉ែត្រគុណនឹង400មីលីម៉ែត្រអញ្ចឹងយើងយកតែ 0.4 ទេដោយសារយើងប្រើខ្នាតម៉ែត្រដើម្បីងាយស្រួលក្នុងការគណនាអញ្ចឹង0.4 គុណនឹង 0.4 គឺស្មើនឹង 0.16 ចឹងបានន័យថាក្រោមួយសន្លឹកហ្នឹងគឺវាមានផ្ទៃ 0.16 ម៉ែត្រការ៉េអញ្ចឹងក្រោយពីយើងយកមកយើងរកកាឡាផ្ទៃរបស់ក្រោមួយសន្លឹកហ្នឹងឃើញហើយយើងត្រូវធ្វើម៉េចគឺយើងត្រូវយកកាឡាផ្ទៃសរុបរបស់បន្ទប់ចាយជាមួយនឹងកាឡាផ្ទៃរបស់ក្រោក្នុងមួយសន្លឹកអញ្ចឹងគឺឃើញ 93.75 សន្លឹកអញ្ចឹងយើងត្រូវយកប្រហាក់ប្រហែលនឹងយើងដោយសារតែក្រោយក្បៀរបស់យើងគឺ75វាចិត្តមួយសន្លឹកហើយអញ្ចឹងគឺយើងត្រូវយក94សន្លឹកអញ្ចឹងដូចនេះក្រោដែលយើងត្រូវការក្នុងផ្ទៃ15ម៉ែត្រការ៉េហ្នឹងគឺត្រូវការក្រោ94សន្លឹកចាអញ្ចឹងមេរៀនរបស់ខ្ញុំចប់ត្រឹមហ្នឹងហើយអរគុណសម្រាប់ការស្ដាប់និងទស្សនាអរគុណ